កិច្ចប្រជុំស្ដីពីការកសាងក្របខ័ណ្ឌអភិវឌ្ឍសមត្ថភាពសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តពោធិ៍សាត់ក្រោមវត្តមានលោកសំរិទ្ធអេងប្រធានសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តពោធិ៍សាត់និងជាប្រធានក្រុមប្រឹក្សាក្រុងនាព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2020សហការជាមួយនឹងអង្គការ API និងអង្គការ AEA ដែលមានការគាំទ្រថវិកាពីសហភាពអឺរ៉ុប EU និងមានការអញ្ជើញចូលរួមពីសមាជិកក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់សរុបជាង140នាក់នៅសាលប្រជុំសាលាខេត្តលោកសំរិទ្ធអេងប្រធានសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តនឹងជាប្រធានក្រុមប្រឹក្សាក្រុងបានថ្លែងថាកិច្ចប្រជុំស្ដីពីការកសាងក្របខ័ណ្ឌអភិវឌ្ឍសមត្ថភាពសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋាននេះធ្វើឡើងក្នុងគោលបំណងពិភាក្សានិងបង្កើតផែនការសកម្មភាពពង្រឹងមុខងារអនាគតទៅនិងមុខងារជាជំរើសរបស់ថ្នាក់ដឹកនាំនិងគណៈកម្មាធិការបច្ចេកទេសរបស់សមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានបង្ហាញរបបគំហើញសំខាន់នៃការវិដំឡៃសមត្ថភាពរបស់សមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានពិគ្រោះយោបល់លើឯកសារក្របខ័ណ្ឌអភិវឌ្ឍសមត្ថភាពនិងការត្រួតពិនិត្យនិងវិដំឡៃរបស់សមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានពិគ្រោះយោបល់លើផែនការអភិវឌ្ឍសមត្ថភាពនិងការត្រួតពិនិត្យនិងវិដំឡៃសមត្ថភាពរបស់សមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានលោកថ្លែងទៀតថាថ្នាក់ដឹកនាំសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានមានតួនាទីនិងភារកិច្ចត្រូវរៀបចំនិងចងក្រងក្របខ័ណ្ឌយុទ្ធសាស្ត្ររបស់សមាគមពិនិត្យនិងអនុម័តផែនការសកម្មភាពនិងថវិកាប្រចាំឆ្នាំតាមដាននិងវិដំឡៃការអនុវត្តការងារវឌ្ឍនភាពបញ្ហាប្រឈមនិងដំណោះស្រាយរបស់សមាគមប្រចាំឆ្នាំផ្ដួចផ្ដើមនិងផ្ដល់អនុសាសន៍ដល់ក្រុមប្រឹក្សាសមាគមត្រួតពិនិត្យកិច្ចការរដ្ឋបាលនិងហិរញ្ញវត្ថុរបស់សមាគមពិនិត្យនិងអនុម័តគោលនយោបាយគ្រប់គ្រងបុគ្គលិកឬទីប្រឹក្សារៀបចំរបាយការណ៍សកម្មភាពនិងផ្ដល់អនុសាសន៍ជាលិលាអសរនិងដាក់របាយការណ៍សវនកម្មផ្ទៃក្នុងជូនក្រុមប្រឹក្សាសមាគមលោកខៀវចាយប្រធានគណៈកម្មាធិការកសាងសមត្ថភាពនិងអភិវឌ្ឍស្ថាប័នបានធ្វើបទបង្ហាញអំពីតួនាទីនិងភារកិច្ចដូចជាត្រូវរៀបចំនីតិវិធីផែនការវិធីសាស្ត្រនិងកម្មវិធីនានាទាក់ទងនឹងការកសាងសមត្ថភាពដល់សមាជិកសមាជិកាសមាគមក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់លោកមុកកៅប្រធានគណៈកម្មាធិការទំនាក់ទំនងសាធារណៈកសាងភាពជាដៃគូគៀងគរធនធាននិងតស៊ូមតិបានធ្វើបទបង្ហាញអំពីតួនាទីនិងភារកិច្ចដូចជាសហការនិងស្វែងរកដៃគូនានាដែលគាំទ្រដល់ផលប្រយោជន៍រួមរបស់ក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់និងប្រជាពលរដ្ឋផ្ដួចផ្ដើមគំនិតក្នុងការជំរុញការរៀបចំវេទិកាថ្នាក់ក្រុងស្រុកខេត្តនិងកិច្ចប្រជុំនានាលោកស្រីកងប៊ុនគាប្រធានគណៈកម្មាធិការពិគ្រោះយោបល់ស្ត្រីកុមារនិងយុវជនបានធ្វើបទបង្ហាញអំពីតួនាទីនិងភារកិច្ចដូចជាជំរុញគណៈកម្មាធិការពិគ្រោះយោបល់ស្ត្រីនិងកុមារក្រុងស្រុកនិងគណៈកម្មាធិការទទួលបន្ទុកកិច្ចការនារីនិងកុមារនិងយុវជនឃុំសង្កាត់ដើម្បីបញ្ជ្រាប Gender ទៅក្នុងផែនការអនុវត្តនិងកម្មវិធីវិនិយោគរបស់ខ្លួនដើម្បីឲ្យស្ត្រីកុមារនិងយុវជនបានទទួលផលប្រយោជន៍ស្មើនឹងបុរសផ្សព្វផ្សាយច្បាប់គោលនយោបាយឬយុទ្ធសាស្ត្រនានាដែលពាក់ព័ន្ធនឹងបញ្ហាស្ត្រីនិងកុមារដូចជាចុះអត្រានគរបាលសិទ្ធិទទួលបានការថែទាំសុខភាពបន្តពូជច្បាប់ស្ដីពីអំពើហិង្សាក្នុងគ្រួសារសៀវភៅណែនាំសម្រាប់ស្ត្រីនិងយុទ្ធសាស្ត្រទី7នៃសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានលោកបណ្ឌិតព្រំវឌ្ឍនាមន្ត្រីត្រួតពិនិត្យនិងវិដំឡៃជាន់ខ្ពស់វិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយបានថ្លែងថាការលើកកម្ពស់សមត្ថភាពស្ថាប័ននិងការប្រតិបត្តិរបស់សមាគមក្រុមប្រឹក្សាមូលដ្ឋានឆ្នាំ2019និង2021មានគោលបំណងពង្រឹងស្ថាប័ននិងសមត្ថភាពប្រតិបត្តិនៃសមាគមក្រុមប្រឹក្សាមូលដ្ឋាន PALCS និងសមាជិកនៅក្នុងស្រុកចំនួន37ស្រុកនៃខេត្តកោដៅទាំង6ដើម្បីរួមចំណែកក្នុងការលើកកម្ពស់គណនេយ្យភាពដំណាភាពនិងការឆ្លើយតបទៅនឹងប្រជាពលរដ្ឋនិងតម្រូវការរបស់ក្រុមងាររងគ្រោះបង្កើតសមត្ថភាពរបស់ PALCS
និងសមាជិកដើម្បីអាចកំណត់និងដោះស្រាយនិងតម្រូវការនានារបស់សមាគមនិងក្រុមងាររងគ្រោះគាំទ្រដល់ PALCS ក្នុងការបង្កើតគំនិតផ្ដួចផ្ដើមនានាដែលមានលក្ខណៈច្នៃប្រឌិតដើម្បីដោះស្រាយបញ្ហាអតិភិបនិងតម្រូវការរបស់ក្រុមប្រឹក្សានិងក្រុមងាររងគ្រោះនៅក្នុងតំបន់កោដៅជាចុងក្រោយលោកសំរិទ្ធអេងក៏បានបញ្យលអំពីផែនការកសាងសមត្ថភាពស្ថាប័ននិងសមាជិកសមាជិកាអំពីខ្លឹមសារសំខាន់ៗដើម្បីឲ្យស្ថាប័នមានភាពសកម្មនិងរឹងមាំក្នុងការលើកកម្ពស់សមត្ថភាពសមាជិកសមាគមក្នុងការស្វែងរកបញ្ហាពិតប្រាកដនិងចេះដោះស្រាយបញ្ហាទាំងនោះប្រកបដោយប្រសិទ្ធភាព